នេះគឺជា account advanced server ឬក៏ account test server ហើយនៅក្នុង account test server មួយនេះគឺខ្ញុំអាចរក diamond បាន free free តែម្ដងគ្រាន់តែត្រូវការផ្កាយទាំងនេះដូរយកពេជ្រតែប៉ុណ្ណោះហើយចំពោះផ្កាយទាំងនេះគឺវាមានឈ្មោះថា Vanguard Coin ហើយចំពោះផ្កាយឬក៏ coin ទាំងហ្នឹងគឺយើងរកបាន free free ដូចគ្នាហើយយើងគ្រាន់តែធ្វើថាវាតែលេង rank លេងវគ្គ classic ពីរវគ្គទៅគឺវាឲ្យហើយហើយចំពោះ coin ទាំងហ្នឹងគឺយើងរកបានជារៀងរាល់ថ្ងៃតែម្ដងយើងឃើញអញ្ចឹងគឺខ្ញុំចូលភ្លាមគឺខ្ញុំបាន plat ឥឡូវហ្នឹងគឺខ្ញុំនឹងមក top up ឲ្យអ្នកគ្នាមើលដូចគ្នាយើងឃើញអញ្ចឹងពេជ្ររបស់ខ្ញុំគឺមាន479ហើយឥឡូវហ្នឹងខ្ញុំធ្វើកាត់ដាក់ឲ្យអ្នកគ្នាមើល បន្ទាប់ពី top up ឲ្យគ្នាយើងឃើញវាសក់អាកាត coin ហ្នឹងអត់ហើយឃើញវាឡើង diamond ហ្នឹងអ្នកឃើញអត់ហើយចំពោះក្នុង account test server ហ្នឹងក៏មានជាមួយនឹង event ផ្សេងៗដែរដែលក្នុង account normal server របស់យើងគឺអត់ទាន់មានទេហើយនេះគឺជា event MSC ដែលជា skin របស់ Nathan ទេណាគ្នាមិនមែន skin របស់ Valentina ទេគ្រាន់តែថាគេអត់ទាន់ធ្វើហើយហើយឥឡូវហ្នឹងគឺខ្ញុំចូលមកកាន់ event Nato សិនដោយសារខ្ញុំបានប្រវត្តិ event ហ្នឹងម្ដងលើកទី1ហើយដល់ឥឡូវហ្នឹងគឺខ្ញុំធ្វើការដាក់ diamond សិនហើយមកយើងគឺនៅសល់ដែរអញ្ចឹងយើងដាក់ថែមទៀតទៅបន្ទាប់ពីបានដាក់ហើយខ្ញុំក៏បានចូលមកកាន់ event Nato វិញដើម្បីបបល់តទៀតហើយឃើញថាលើកទី1គឺអត់បានអីទេហើយលើកទី2ក៏ដូចគ្នាដែរឥឡូវហ្នឹងគឺខ្ញុំបបល់បាន600 coin ហើយហើយខ្ញុំក៏បានបបល់បន្តទៀតដែរគឺខ្ញុំមកទិញ skin Franco វិញដោយសារតែឃើញថា coin មកយើងគឺគ្រប់ដែរបងកុំឲ្យខាតពេលយូរឥឡូវទៅការទិញទាំងអស់គ្នាតែម្ដងទៅបាទខប់សេរីយ៉ាម៉ាន skin នេះគឺខ្ញុំស្រឡាញ់ដែរគ្រាន់តែថាវានៅក្នុង test server ទេអញ្ចឹងទៅយើងលេងអត់កើតទេហើយណាមួយក៏បានលេងក្នុង test server ដែរយូរៗចូលមកលេងម្ដងទេហើយចំពោះ event បន្ទាប់ទៀតគឺជា event របស់ Hanzo ណាគេខ្លះគាត់ដៃ Hanzo ហ្នឹងគឺធៀមលុយឲ្យហើយទៅហើយក៏បានឃើញថាគេ free ticket ក្នុងហ្នឹងទៀតយើងក៏បានយកមកណារបស់ free គឺយើងចូលចិត្តខ្លាំងមែនតើហើយគ្នាយើងមើលបាននេះក្នុងហ្នឹងគឺមាន skin ជាច្រើនក៏ប៉ុន្តែខ្ញុំគិតថាគេអាចនឹង update skin ក្រៅពីហ្នឹងទៀតអត់តាន់ច្បាស់ថា skin ហ្នឹងទេហើយក្នុង event collector អញ្ចឹងវាមិនសូវបានច្រើនទេណាគ្នាអាតបលដបងដបងគឺបានកតុកកតុដល់ខហើយបន្ទាប់ពីវិវល់អស់ពីខ្លួនហើយគឺគ្មានបានស្អីទេគឺសរោតែម្ដងក៏បានណាសុំស្អីគេនោះអត់ប្រយោជន៍មួយហើយឥឡូវគឺយើងចូលមកមើលជាមួយនឹង hero ថ្មីដែលមានឈ្មោះថាស៊ីធាហ្នឹងណាគ្នាឃើញនិយាយទៅតួអង្គនេះគឺស្អាតខ្លាំងមែនតើឥឡូវកុំឲ្យខាត់ពេកយើងយើងចូលទៅតែទាំងអស់គ្នាឥឡូវយើងចូលមកកាន់ game ហើយយើងឃើញថា skill គឺវាស្អាតខ្លាំងមែនតើណាគ្នា skill មានដល់ថាដូច skill collector អញ្ចឹងហើយ hero ធម្មតាទេហើយខ្ញុំគឺបានបង្ហាញអ្នកគ្នាច្រើនទេដោយសារតែគ្នាយើងពីច្រើនគឺបានឃើញ skill មួយហ្នឹងហើយដល់យើងគឺចង់បង្ហាញទៅកាន់ map ថ្មីណាគ្នានេះដូចយើងឃើញយ៉ាងគឺបោះគឺលយខ្លាំងមែនតើគ្នាយើងមើលកោបសេរីហើយនេះគឺជាការវាយនិយាយទៅគឺស្អាតមែនតើមើលមកគឺវាប្លែកខ្លាំងមែនតើឥឡូវយើងមកមើលជាមួយនឹង red buff វិញគឺឃើញថាស្អាតខ្លាំងមែនតើពណ៌ឡើងលយមកអានេះដូចជាសត្វអីគេ dinosaur រមាសមិនដឹងអីមិនដឹងណាហើយនេះគឺជាសត្វកាក់ខា enemy មើលដូចជាអឺ dinosaur T-Rex ឯណាគ្នាមើលឡើងតូចណាគ្នាមើលឡើងខ្ជូតគឺជាសត្វទឹកណាគ្នាពេលច្រើនគេហៅថាសត្វទឹកសត្វទឹកខ្ញុំហៅថាសត្វទឹកដែរហ្នឹងអាសត្វក្តារគេហ្នឹងនេះណាគ្នាមើលអានេះដូចជាសត្វស្លាប dinosaur ស្លាបហើយយើងមកមើលតថថ្មីណាគ្នាណាណាគ្នាមើលខោសេរីម៉ែឡើងស្អាតគ្រាន់តែវារៀងស្ទើរបន្តិចដោយសារតែវាមាន effect វាយសោះហ្មងឃើញអត់នេះពេលវាយទៅគឺមាន effect វាយសោះបើមុនហ្នឹងវាមាន effect វាយហើយ effect វាគឺចេញកញ្ញាមកបើខៀវបើខៀវគឺខ្ញុំស្រឡាញ់រៀងឡើងបន្តិចដោយសារតែក្នុង test server គឺវាមានជាមួយអា setting ultra នេះណាគ្នាហើយសត្វបន្ទាប់ទៀតគឺជា Lord ដែលខ្ញុំចង់មកមើលជាងគេនេះណាគ្នាខំសេរីនិយាយទៅស្អាតខ្លាំងមែនតើនេះ Lord នេះគឺអែមមាន effect វាយគេអត់អ្នកគ្នាមើលឃើញអត់ឃើញអត់តែ effect skill និង basic attack មកគឺអែមអែមខ្លាំងមែនតើនិយាយទៅមើលទៅស្អាតហ្មងហើយសត្វបន្ទាប់ទៀតគឺជាសត្វកាក់នៅខាងយើងណាគ្នានេះអ្នកគ្នាមើលឡើងខ្ជូតអានេះដូចជាមានអេអាមុនហ្នឹងដូចជាអត់មាន snow ទេអានេះគេមាន snow ណាគ្នាអេដូចមាន snow មិន snow ទេអានេះដូចជា dinosaur ញាស់ពង dinosaur ជាប់ខ្លួនវាកន្លែង top lane នេះណាគ្នាគឺស្អាតខ្លាំងមែនតើវាមានអាកំពង់ស្អីគេនេះដូចជាកន្លែងឡវិទ្យាសាស្ត្រមិនដឹងអីមិនដឹងទេតែដល់ក្នុងរឿងគេមានអាស្អីគេហ្នឹងតែខ្ញុំមិនដែលមើលទេរឿងហ្នឹងកន្លែងហ្នឹងគឺខ្ញុំឲ្យ10លើ10មកណាគ្នាខ្ញុំមានអារម្មណ៍ថាវាស្អាតខ្លាំងឥឡូវយើងមកមើលកន្លែង spawn មកយើងវិញនេះណាគ្នាអឺមានជា dinosaur រូបចម្លាក់ dinosaur ហើយមានពង dinosaur ខំនោះខប់សេរីស្អាតមួយយ៉ាងដែរតែណាគ្នានេះមានសត្វស្ដាយខ្ញុំអស់ដល់អាចុង map ទៅណាគ្នាអស់បានតែត្រឹមហ្នឹងទេខ្ញុំមកមើលជាមួយនឹងក្រោមឡាននេះវិញដល់យើងឃើញហើយនេះមានផ្កាស៊ីមនុស្សហើយអាលើនោះគឺមានកំពង់ជាសាសស្អីមិនដឹងហ៎តែក្រោមនេះវាអត់សូវស្អាតទេណាគ្នាមើលទៅអត់សូវស្អាតហ៎បើនៅលើវាលយជាងហើយនៅណាគ្នាវីដេអូក៏មានតែប៉ុណ្្នឹងទេចំពោះការ update ហ្នឹងគ្នាយើងគិតមិនដែរហើយបើសិនជាចូលចិត្តវីដេអូមួយហ្នឹងណាគ្នាកុំភ្លេចចុច like និង subscribe ម្នាក់មួយផងហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងទេណាគ្នា goodbye.